ស្ថាបនិកជនជាតិទីក្រុំអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបងើបប្រាប់សហការីថាលោកនៅតែរក្សាជំហរជាមួយនឹងប្រមុខដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគីមជុងអ៊ុនជានិច្ចចាប់តាំងពីលោកចាក់ចែងពីសេតវិមានមកម្លេះគាត់បានចាត់ថាលោកដូណាល់ត្រាំត្រូវបានគេទទួលស្គាល់អំពីភាពជោគជ័យនៅក្នុងការអនុវត្តគោលនយោបាយការបរទេសចំពោះប្រទេសកូរ៉េខាងជើងដោយរដ្ឋាភិបាលរបស់លោកបានបញ្ចុះបញ្ចូលលោកគីមជុងអ៊ុនឲ្យផ្អាកការធ្វើតេស្តក្របមីស៊ីលនិងអាវុធនុយក្លេអ៊ែរឲ្យមកចូលរួមតត ជាចំនួនពីរលើកផងដែរ អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានបង្ហើបប្រាប់សហការីថាលោកនៅតែរក្សាជំណះតំណងជាមួយនឹងប្រមុខដឹកនាំកម្ពុជាកូរ៉េខាងជើងលោក கி មចងអ៊ុនជិនិកចាប់តាំងពីលោកចាក់ចេញពីសេតវិមានមកម្លេះនេះបតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាព្រឹកថ្ងៃសុក្រទី11ខែកុម្ភៈឆ្នាំ2022ការលើកឡើងរបស់លោកដូណាល់ត្រាំខាងលើនេះបានកើតមានឡើងស្របពេលដែលสหរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តកំពុងរិះរោចវិធីសាស្រ្តដោះស្រាយភាពតានតឹងដក្តៅកកុកកា ពាន់នឹងការធ្វើតេស្តក្របមីស៊ីលរបស់កូរ៉េខាងជើងដែលបានកើតមានឡើងជាច្រើនលើកមិនធ្លាប់មានការពីរអំឡុងខែមករាដើមឆ្នាំ2022នេះជំនវិញការលើកឡើងខាងលើនេះអ្នកស្រី Maggie Haberman អ្នករាយការណ៍ព័ត៌មានរបស់កាសែត New York Times បានប្រាប់ទូរទស្សន៍ CNN ថាពូយឹងដឹងហើយថាលោក Donald Trump មានការបះបើមួយទៅលើតំណែងតំណងជាមួយលោក Kim Jong Un នេះ រឿងរ៉ាវលំអិតនឹងមានបញ្ជាក់នៅក្នុងសៀវភៅបរោះនៃការជឿជាក់ចិញ្ចៃនៅពេលខាងមុខយ៉ាងណាក៏ដោយបើតាមលោកស្រី Margit Habermann គេនៅមិនទាន់អាចស្នើសុំការបកស្រាយពីលោកដូនណត្រាំជំនួយដំណ្នងជាមួយលោកគឹមចងអ៊ុនដែលលោកបានអះអាងនោះនៅឡើយទេលោកត្រាំថែមទាំងបានបញ្ហើបទៀតថាលោកគឹមចងអ៊ុនគឺជាមេដឹកនាំបរទេសតែម្នាក់គត់ដែលលោកនៅបន្តរក្សាដំណ្នងជាមួយនៅក្រៅពេចាចែកចេញពីសេដ្ឋវិមានក៏បញ្ជាក់ថាលោកដូនណត្រាំត្រូវ បានគេទទួលស្គាល់អំពីភាពជោគជ័យក្នុងការអនុវត្តគោលនយោបាយកាបរទេសចម្ពោះប្រទេសកូរ៉េខាងជើងដោយរដ្ឋាភិបាលរបស់លោកបានបញ្ចុះបញ្ចើលោកគីមចងួនអោយផ្អាកការធ្វើតែកក្រុមមីស៊ីលនិងអាវុធនុយក្លេអ៊ែរឲ្យមកចូលរួមតុចចាចាចំនួន2លើកគឺលើកទី1នៅប្រទេសសង្ហាបារីកាលពីឆ្នាំ2018និងលើកទី2នៅប្រទេសវៀតណាមកាលពីឆ្នាំ2019តែយ៉ាងណាភាពជោគជ័យបាត់កើតមានឡើងនៅក្រៅគិច្ចប្រជុំត្រាំគីមបတ်បញ្ចប់នៅប្រទេសវៀតណាម កម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ